ច្រើនណាស់អ្នកទាំងអស់គ្នានេះគឺនៅស្រាស្រាមែនតើហ្មង ចាលើកទី5នេះលុបទៅនៅសល់តិចទេ ចា ហើយសំខាន់គឺអត់មានផ្លែទេ5ដងនេះ សំខាន់អន់ឈឺជាងមុនច្រើន okay ឃើញមុខខ្ញុំរៀងយ៉ាក់ដែរអូ ហ្នឹងហើយហើយខែក្រោយហ្នឹងបើលើកទី6អ្នកគ្រូត្រូវប្ដូរ power ចេញថ្ងៃព្រោះដោយសារកន្លែងខ្លះគឺ power ដដែលហ្នឹងគឺវាលែងចាប់ហើយហើយវាលែងដកពណ៌បានអញ្ចឹងយើងត្រូវបន្ថែមហើយយើងដូរ function ទៅមកធ្វើទៀតដែលអាចដកពណ៌ដែលវានៅស្នឹមនៅលើស្បែកហ្នឹងចាហើយស្រាលពណ៌ល្អមែនតើស្បែកនៅតែល្អស្អាតអញ្ចឹងហើយទេពអក្សរនេះអំហតរដីទេពអក្សរលីចូលខ្លួនអូនណាពីដំបូងសាក់តែនេះមួយអូនណា ហ្នឹងហើយ ពីដំបូង បងអានេះឲ្យថែមអានេះទៀត ថែមអានេះថែមឲ្យមានទេពអក្សរ ឥឡូវលុបចេញ នៅលោកចេញលេងត្រូវការព្រោះទេពអក្សរចូលខ្លួនអូនហើយ យ៉ាបង ចឹងអ្នកដែលគាត់មានបញ្ហាអឺស្នាមសាក់ហើយចង់លុបអាចអញ្ជើញមក Dr. Boost បានព្រោះម៉ាស៊ីន original ទំនើបមកពីសហរដ្ឋអាមេរិក អស់ច្រើនណាស់អ្នកទាំងអស់គ្នានេះគឺនៅស្រាស្រាមែនតើហ្មង ចាចាមួយទៀតគឺយើងមាន cryojet ដែលក្រោយពីការលុបសាក់ហ្នឹងហើយគឺយើងផ្លុំខ្យល់ត្រជាក់ហ្នឹង temperature ត្រជាក់វារហូតដល់ទៅដក30ដែលអាចជួយសម្រួលនៅការក្តៅឈឺផ្សារហ្នឹងវាបានច្រើនខ្លាំងមែនតើមែនទេអូនត្រជាក់ខ្លាំងណាស់អ្នកទាំង មក អស់ តែខ្ញុំនេះតំហើយមិញណាឥឡូវមកឡើងខ្ញុំស្រស់ហ្មង ចា ដំបងហើយតែលលែងហើយបត់ឈឿននេះឡើងជាក់ដោយសារម៉ាស៊ីន ចាម៉ាស៊ីនទំនើបធ្វើម៉េចយើងជួយដោះស្រាយបញ្ហាអតិថិជនឲ្យបានច្រើនសម្រួលនៅការឈឺចាប់ធ្វើម៉េចឲ្យលុបស្អាតដកពណ៌សាក់ហ្នឹងបានល្អអរគុណច្រើនអូនដែលបានជឿជាក់លើ Dr. Boost ចា។